ដើររកមួយងាតឃើញសោះអាយ៉ាឃើញតែមកពីណា បកត្រី ត្រីហ៎ត្រីហ៎គេនៅចាំថតមួយថ្ងៃតែស្ទួយត្រីហ៎ខោថ្ងៃនេះមកផ្ទះអត់មានទៅណាទៀតទេណា ដឹងហើយ ខ្ញុំបញ្ជាក់ម្ដងទៀតនៅផ្ទះអត់មានទៅណាទៅណីទៀតទេខ្ញុំទៅផ្ទះអំធេនបន្តិច បានបកត្រីដេកលក់អើយជួបនឹង ដើររកមួយថ្ងៃអត់ឃើញនឹងទៅណាអាយ៉ាថាបក់បក់មែន បកត្រីតា ហឹមដើរបក់ត្រីតំណងណោះត្រីហ៎ត្រីហ៎គេនៅចាំថតមួយថ្ងៃតែស្ទួយត្រីហ៎មិនដើរបបក់ទៀតអត់ ទៅទៅស្ទួយអញ អត់ទាន់អស់ចិត្តមែនហ៎អត់ទាន់អស់ចិត្តមែនអត់ទាន់អស់ចិត្តមែនហ៎អត់ទាន់អស់ចិត្តមែន ខោហេខ្ញុំថាកុំឲ្យទៅស្ទួយទៅទៀតទៅចាំមកគិតទៅម្សិលមិញខឹងគ្រូពេកបោកស្ទួយគ្រូចោលអស់លិញឡើងម៉ត់ហ្មងតែមិនអីនោះទេឥឡូវកំពុងតែរកទិញស្ទួយឲ្យគ្រូវិញជុំហាងស្ទួយ313ហ្នឹងគឺថាស្ទួយដល់លយមែនឡើងស្អាតស្អាតហ្មងមើលដងក៏ស្អាតមិនសិនក៏ស្អាតហើយតម្លៃសមរម្យទៀតសម្រាប់ចិត្តថាយកអានេះឲ្យគ្រូហ្មងស្អាតទៀតដងពោះទៀត បកចិត្តដល់កនេះមានបកសោះអាកង្រាយទីបើស្ទួយអស់លីង នេះគ្រូនេះខ្ញុំទិញដងថ្មីម៉ាស៊ីនថ្មីឲ្យគ្រូឯងនេះអូគ្រូឲ្យស្អាតណាស់គ្រូខ្ញុំវាយស្ទួយគ្រូឯងចោលហើយខ្ញុំទិញថ្មីឲ្យស្អាតជាងមុនទៀតគ្រូឯងឃើញអត់ ជុំស្អាតណាស់ទី មិនធំតែស្អាតទេគ្រូសំខាន់ណាស់គប់លឺសលេងទៀតឥឡូវតោះបក់មកតោះមកមកមកតោះតោះតោះម៉ាស៊ីនហ្នឹងល្អណាស់គ្រូឲ្យដងក៏ស្អាតដែរគ្រូដងពោះជាមួយខ្ញុំគប់សំខាន់គប់លឺសលេងទៀតគ្រូជាមួយគាត់គ្រូមើលហេលឺព្រោះអូម៉ាស៊ីនស្អាតដងស្អាតលឺព្រោះទៀតចាំមើលអូស្រួលណាស់គ្រូអើយស្ទួយថ្មីលឺព្រោះមែនតើហ្មងហើយស្ទួយហ្នឹងគ្រូខ្ញុំទិញមកពីហាងស្ទួយ313គឺថាល្អមែនតើគ្រូហើយហាងគាត់ស្ទួយមកអីក៏មានដែរហើយហាងគាត់គ្រូឲ្យតែឧបករណ៍ស្ទួយស្អីក៏មានដែរគ្រូអញចង់បានម៉ាកណាម៉ូតណាមានទាំងអស់មិនថានុយមិនថាដងមិនថាម៉ាស៊ីនស្អីក៏មានដែរខ្សែក៏មានដែរណាទៅបកអូខ្ញុំភ្លេចណាគ្រូនេះយកកៅអ៊ីសិនយ៉ាងទៀតទៅជាមួយផងហើយលោកគ្រូអញបត់ទៅអាសាឈឺដៃឈឺជើងឈឺក្បាលវិលមុខយកទៅបត់ទៅគឺថាបានធូរហ្មងគ្រូគ្រូអញយកកៅអ៊ីសិនយ៉ាងទៀតទៅបត់ទៅហើយលោកគ្រូអញបបកត្រីបបកអីទៅចុកដៃចុកជើងបត់ទៅបានធូរមែនតើហ្មងខ្ញុំឲ្យទៅចុកដៃចុកជើងខ្ញុំបត់ទៅកៅអ៊ីសិនយ៉ាងទៀតហ្នឹងគឺថាល្អប្រាំមែនតើហ្មងគ្រូអញទៅបក បងប្អូនគួរតែមានកៅអីយិនសិនយ៉ាងធាទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកັບរសៃគៀបរសៃហើមរសៃពតរសៃចុករសៃឈឺក្បាលវិលមុខបាទគ្រុនផ្ដាសាយស្រឿសៃក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអីយិនសិនយ៉ាងធាបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអីយិនសិនយ៉ាងធាបានទូទាំងប្រទេស។